ียมเก๋ตรองชุดจำบังสัตตลงกรงตัวสมกิสได้ตรงลังการิจบุญบันชอกแปรริมนึงแปรเละตะบ้างในเชิงขนมได้บันคืนแปรริมนึงแปรเละปิเพกได้จีฮาวระปองระบกรงริบตุกี้คืนผ่าเตยสัตตลงชอกยกตะบ้างหอยหากดูมันนังสุกริบหรือโดยฉน้องก็ฮักเตสกัดดำนาประโยชน์จีมวยสัตตลงรวมได้ยกแปรริมแปรเละและหมกวิญบางที่สถาโพสมันเจงรีรีโฆษณา Please enjoy this บ้านเธอสงเครียมโรงเรียนจัดดอกกรงลังกาห้อยโดยชนะสมบัญเชิญอาโซรา
tư chủ nông ca không bề lớn ní nạc rạp tu à sao sát tà lông sạch có bàn sạp xê na tu thuai sọc cực bà ca sạch ca na à sô ra bông ong chú bông bàn có kèn phô xê na dê tra tử krong lăng ca oi bàn đốt bè đê chá hà rơ tây ចាំមើលផ្លូវសេនាចេញទៅអញ្ជើញអាសោសៈឡុងជាបត្រាគង់យូបន្តិចអាសោរាស្រាប់តែឃើញមេឃមីខ្មៅងងឹតមើលទៅឃើញប៉ិនសុទ្ធតែទួបបាក់សីមិនបងអង្គអីអាសរីឃើញសៈតឡុងចូលបង្គំគល់ ថ្វាយបង្គំព្រះចៅក្រុងលង្កាអើអើអូហើយបត្រាបិតាក្នុងពេលនេះណាយើងអញ្ជើញបាមកដើម្បីជួយការពារក្រុងលង្កាធ្វើសង្គ្រាមនឹងពួកពានរាមនុស្សាតើបត្រាយល់យ៉ាងណាដែរសូមព្រះអង្គទុកចិត្តលើទូព្រះបង្គំចុះក្រាបទូល Thank you.
ពីភេកហោរាចូលអ្នកទូទីទៅមើលតើនេះជាសំឡេងអ្វីសតែបាក់សៃនិងបាក់សាសំឡេងនេះពិតខ្លាំងអស្ចារធ្វើឲ្យត្រឡប់ប្រឡាស់ពេញព្រះនគរចូលបាទូទីទៅមើលអ្នកពីភេកហោរាទទួលព្រះរាជឱនការក្រាបទូល ពីភេកហោរាទទួលព្រះរាជឱនការស្រេចកាលណាក៏ឈូងចាប់ដានឹងដីសគុនគូតាមគម្ពីត្រៃវេទសង្កេតតាមត្រៃយុត្រៃដាគឺជាកាលណាអាសរាទូថ្វាយតាមអត្តន័យក្រាបទូលព្រះអង្គបើតាមជើងលេខទូបង្គំឃើញថាសំឡេងនេះគឺជាសំឡេងសត្វតឡុងនៅឯព្រៃហែមពិន បានលើកតបមកជ្រាបត្រាចាំព្រះអង្គដើម្បីធ្វើសង្គ្រាមហើយនៅក្រាបទូលសំដេចព្រះនរីរាមាស្ដេចក៏បានសម្ដាប់ពិភេករៃរាប់សពគ្រប់ប្រការស្រេចកាលណាព្រះចក្រាបងអង្គយូរពុំបានក៏កែនពលសេនាយាត្រាទៅប្រហារសត្វតឡុងឲ្យបានដូចព្រះរាជហារតី ជាមួយព្រះរាមអកាលវេលាជាយូរហើយមិនកន្តាយក៏បានហោះទៅសន្ធឹងលើអាកាសាមិនបងអង្អយូកាអាសុរាក៏សែកមុនគៀថាឆាប់ឆក់មនុស្សាទៅបោកនឹងជើងភ្នំឲ្យបានដូចព្រះរាជហារតី
ពីនរីក៏បានធ្វើការប្រយុទ្ធនឹងទ័ពសត្វតឡុងស្រាប់តែបាត់ព្រះអង្គតាំងពីប្រាណពីសមរភូមិជ័យពីនរីក៏ងឿងឆ្ងល់ក៏មានវិចារសួរទៅពិភាក្សាណែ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 អ្នកពិភាក នៅពេលដែលយើងកំពុងចប់ដៃប្រយុទ្ធនឹងទ័ពសត្វតឡុងស្រាប់តែបាត់ព្រះអង្គតាំងពីប្រាណមិនដឹងជាឃ្លាទៅទីណាឥឡូវចូលបានទូទីទៅមើលហើយអ្នកពិភាក្សាហោរ៉ាអើអើបើតាមទំនាយខ្ញុំទូទាយឃើញថាអាសោសៈតឡុងបានចាប់ព្រះអង្គតាំងពីប្រាណទៅបាត់ហើយ ហើយមានតែបាហនុមាននឹងសុគ្រីតទេទើបអាចទៅរំដោះព្រះអង្គទាំងពីរបានកំហែងពីនរីទាំងពីរប្រាណក៏បានស្ដាប់ពីទេក្រៃរាប់សពគ្រប់ប្រការពីនរីបងអង្គយូរពុំបានក៏ចាប់ព្រះខន្ធ្លាទៅធ្វើការសម្លាប់សត្វសឡុងឲ្យបានដូចព្រះរាជហារតី
Thank you.